ចម្រៀងរ៉េបវ័យក្មេងប្រាំរូបមានអ្នកគាំទ្រយ៉ាងកក្រើកក្នុងវិស័យរ៉េបនៅកម្ពុជាបច្ចុប្បន្នវិស័យចម្រៀងរ៉េបនៅក្នុងប្រទេសកម្ពុជាហាក់ទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់មហាជនពិសេសនោះគឺយុវវ័យតែម្ដងបើយើងក៏លើកមកមើលតារាចម្រៀងរ៉េបនៅកម្ពុជាក៏មានច្រើនដែរដែលទទួលបានការគាំទ្រពីសំណាក់អ្នកស្នេហាវិស័យចម្រៀងរ៉េបនេះ យ៉ាងណាមិញថ្ងៃនេះប្រជាប្រិយសូមបង្ហាញតារាចម្រៀងរ៉េបវ័យក្មេងប្រាំរូបប្រចាំប្រទេសកម្ពុជាដែលសត់សឹងតែមានសន្ទុះខ្លាំងនាពេលបច្ចុប្បន្នមួយវណ្ណដា 2 ជីដេវីតបាទ 3 MCC សមាជិក GC បាទ Mo បាទ Vimit 4 បាទ Champotris 5 Heng កូនខ្មែរ DJ Study បាទសម្រាប់អត្ថបទព័ត៌មាននេះក៏មានតែប៉ុណ្ណឹងបាទសូមអរគុណនិងសូមគោរពលា